នេះបងប្អូនមើលដើមឈើដែលផ្លែគេហៅផ្លែអាប្រីខតហ្នឹងមិនដឹងថានៅស្រុកខ្មែរមានលក់អត់ណាហើយផ្លែហ្នឹងញ៉ាំទៅជូរអែមជូរអែមឆ្ងាញ់ណាវិជីវិថាដោះឡើងពេញមកដើមឈើហ្មងហើយទៅពេកទុំទៅវិជូរឡើងពេញក្រោមដើមឈើហ្នឹងអត់មានអ្នកគេបេះញ៉ាំទេបងប្អូនមានតែខ្ញុំមិនខ្មែរមួយយកទៅបេះញ៉ាំហ្នឹងឯងតែបេះ3 4ញ៉ាំទេបងប្អូនហើយជីវិថាឡើងពេញមកដើមឈើហ្មងច្រើនមែនតើបាទដែរដើរមកដល់តាពាំងបញ្ជូនជីវិថាច្រើនមែនតើបងប្អូនណូកូនញ៉ាំតែអីកូនកុំកមុនវាវារៀងខៀវជូរឥឡូវវាឡើងក្រហមនៅស្រុកនេះតាពាំងបញ្ជូនដោះឡើងពេញហើយអត់មានណាគេបេះញ៉ាំអីទេច្រើនណាមើលកូនបេះកូនបេះមានញ៉ាំអីទេកូនបេះលេងម្នាក់មើលបងប្អូនម្នាក់ពេលដោះតាមរបងច្រើនណាណាមុនពណ៌រៀងខ្ញុំផាត់ពណ៌នៅខ្ចីឥឡូវគេចង់ចូលទុំហ្នឹងណាច្រើនមែនតើមើលតកូនជួយចិត្តណាតាពាំងវិជូឃើញបេះលេងតរហូតមានតែញ៉ាំកាត់បើពួកអីវិជូបងប្អូន